Khmer Sport របស់ Mohamed Salah នៅក្នុង ជម្រើស ក្រុម ដែល មាន សមាជិក 5 នាក់ របស់ Andy Robertson Andy Robertson បាន ជ្រើសរើស មិត្ត រួម ក្រុម ចំនួន 5 រូម សម្រាប់ ក្រុម ដែល មាន គ្នា 5 នាក់ ខណៈ ដែល ខ្សែ ប្រយុទ្ធ Mohamed Salah មិន ស្ថិត នៅក្នុង ចំណោម កីឡាករ ទាំង នោះ ឡើយ ខ្សែប្រយុទ្ធសញ្ជាតិអេស៊ីបបានចូលរួមចំណែកជួយក្រុមដែលដឹកនាំដោយលោកជើកិនក្លាបទទួលបានភាពជោគជ័យសម្រាប់ប៉ុន្មានរដូវកាលក្រោយនេះដោយអាចរកបានក្របបាល់ 96 គ្រាប់ក្នុងចំណោម 150ប្រកួតចុងក្រោយប៉ុន្តែរូបគេមិនមានឈ្មោះក្នុងចំណោមជម្រើសទាំង 5 របស់រ៉ូប៊ូសុននោះទេនៅក្នុងកម្មវិធី The Lockdown Tactic Podcast ខ្សែការពារសញ្ជាតិស្កុតឡែនបាននិយាយថា Alisson ស្ថិតនៅក្នុងតំណែងអ្នកចាំទីអ្នកមិនអាចជ្រើសរើសអ្នកដែលល្អជាងគេបាននោះទេហើយវើគីលវ៉ាន់ឌីងស្ថិតនៅក្នុងតំបន់ការពារសម្រាប់ជម្រើសបីអ្នកផ្សេងទៀតកីឡាករវ័យ26ឆ្នាំបានជ្រើសរើសខ្សែប្រយុទ្ធចອດដិនហឺឌីសុនដៃគូប្រយុទ្ធសេតយូមេនីនិងរ៉ូបឺតូហ្វឺមីណូទៅក្នុងក្រុមដែលមានសមាជិក 5 នាក់របស់ខ្លួន Zenit ចាំបាច់ត្រូវចំណាយ 15 លាន pound បើចង់បានតារាឆ្នើម Liverpool រូបនេះទៅជំនួសតំណែងកីឡាកររបស់ពួកគេ ក្រុម Zenit Saint Petersburg មានឆន្ទៈក្នុងការផ្តល់ជូនទឹកប្រាក់ប្រហែល 9 លាន pound សម្រាប់ខ្សែការពាររបស់ក្លឹបហុងក្រហម Liverpool កីឡាករ Dejan Lloren គូបញ្ជាក់ថាខ្សែការពារកណ្ដាលរូបនេះត្រូវបានគេកំណត់ថាជាអ្នកមកចំនួនតំណែងដ៏ស័ក្តិសមបំផុតមួយសម្រាប់កីឡាករ ហើយដោយសារតែកីឡាករទាំងពីររូបនេះតែងតែមានបញ្ហារបួសញឹកញាប់ទើបធ្វើឲ្យខ្សែការពារសញ្ជាតិក្រូអានរូបនេះអាចបង្ហាញខ្លួនដល់15លើក្នុងរដូវកាលនេះមិនតែប៉ុណ្ណោះលីវើពូលបានច្រានចោលសំណើប្រហែល13លានផោនពីរ៉ូម៉ាកាលពីរដូវក្តៅមុនហើយទំនងជាពួកគេនៅតែបន្តទាមទារតម្លៃខ្លួន15លានផោនសម្រាប់ឡូរ៉េន ចាំពេលដែលក្រុមហ៊ុនហ្សេនីតកំពុងចាប់អារម្មណ៍ចង់បានខ្សែការពាររូបនេះទៅជំនួសតំណែងរយៈពេលវែងមួយសម្រាប់កីឡាករអ៊ីនវ៉ាន់នូវិកដែលកំពុងមានវ័យជ្រេក្លឹបមួយនៅព្រីមលីកបណ្ដេញគ្រូបង្វឹកមុនពេលប៉ះ Manchester City និងអាសេណលសម្រាប់ពីប្រកួតចុងក្រោយមុនចប់រដូវកាល Club Watford បានប្រកាសបណ្ដេញលោកនីហ្គែលភៀសិនចេញពីតំណែងអ្នកចាត់ការក្លឹបខណៈដែលនៅសល់ពីប្រកួតនៅព្រីមលីកសម្រាប់រដូវកាល2019-2020នេះលោកភៀសិនត្រូវបានតែងតាំងកាលពីខែធ្នូជំនួសលោកហ្វីកើសិនជេហ្វ្លរ៉េប៉ុន្តែមិនអាចដឹកនាំក្រុមវ៉ាត់ហ្វ័រដឲ្យទទួលបានលទ្ធផលល្អដោយការចង់បាននោះឡើយ គូបញ្ជាក់ថាវាគឺជាលើកទី3ហើយដែលក្លឹបវ៉ាត់ហ្វ័រដបានប្រកាសចែកផ្លូវគ្នាជាមួយអ្នកចាត់ការក្លឹបនៅក្នុងរដូវកាលនេះបន្ទាប់ពីចាប់ផ្ដើមរដូវកាលជាមួយនឹងលោកជីវីក្រាស៊ីដែលបានជួយឲ្យវ៉ាត់ហ្វ័រឡើងដល់វគ្គផ្ដាច់ប្រត់ហ្វាខាប់រដូវកាលមុនបច្ចុប្បន្នក្រុមវ៉ាត់ហ្វ័រឈរនៅលេខរៀងទី 17 ក្នុងតារាងព្រីមលីកដោយមានគម្លាតបីពិន្ទុពីតំបន់ដែលត្រូវកាត់ចេញ ប៉ុន្តែពួកគេត្រូវរ៉ាប់រងការងារធ្ងន់សម្រាប់ពីប្រកួតចុងក្រោយសម្រាប់ក្តីសង្ឃឹមបន្តលេងនៅលើលីគកំពូលអង់គ្លេសព្រោះត្រូវការតតាំងជាមួយនឹងក្រុមខ្លាំង Manchester City និង Arsenal អតីតមេធំ Manchester United បង្ហាប់ថា Ronaldo ត្រឹមតែជាជម្រើសទី 2 ទេបន្ទាប់ពីជើងចាស់ Barcelona រូបនេះដែលក្លឹបត្រូវទិញចូល
យោងតាមអតីតនាយកប្រតិបត្តិរបស់ក្លឹប Manchester United លោក Peter Kenyon បានបង្ហាញថាក្លឹបបីសាច់ក្រហមងាកមកសម្រេចចិត្តចុះហត្ថលេខាលើកីឡាករ Cristiano Ronaldo ជំនួសឲ្យ Ronaldinho កាលពីរដូវក្តៅឆ្នាំ2003គូរំលឹកថាក្រុមបីសាច់ក្រហមធ្លាប់ឈានដល់ការពិភាក្សាជាមួយតារាឆ្នាំទាំងពីររូបនេះមុនពេលដែល Ronaldinho សម្រេចចិត្តចូលរួមជាមួយ Barcelona ដែលជាកន្លែងធ្វើឲ្យវីរៈបុរសប្រេស៊ីលរូបនេះឈ្នះពានរង្វាន់ Ballon d'Or នៅរយៈពេល2ឆ្នាំក្រោយខណៈ Manchester United បានត្រឹមតែអាចចុះហត្ថលេខាលើ Ronaldo ក្នុងនាមជាកីឡាករវ័យក្មេងម្នាក់ដែលគ្មានអ្នកស្គាល់ពីក្រុម Sporting Lisbonបញ្ជាក់បន្ថែមផងដែរថាការចុះហត្ថលេខានេះបានធ្វើឲ្យអ្នកគាំទ្រក្រុមបីសាច់ក្រហមជាច្រើនមានការស្ដីបន្ទោសទៅលើលោក Kenyon ចំពោះការបរាជ័យសម្រាប់កិច្ចព្រមព្រៀងនាំយក Ronaldinho មកកាន់ទឹកដី Old Trafford បើទោះបីជាមានការពន្យល់ដោយអតីតនាយកប្រតិបត្តិរូបនេះថាដោយសារបញ្ហាលុយកាក់ក៏ដោយមិនតែប៉ុណ្ណោះលោក Kenyon បានប្រាប់ទៅកាន់ The Telegraph ថាយើងបានព្យាយាមយ៉ាងខ្លាំងសម្រាប់នាំយក Ronaldinho មកកាន់ Old Trafford ហើយនៅទីបញ្ចប់យើងបែរជាចំណាយលុយរបស់ពួកយើងដើម្បីទទួលបានកីឡាករម្នាក់ហាក់មិនសូវទទួលបានការពេញចិត្តនៅក្នុងក្រុម Manchester United នោះទេមួយរយៈក្រោយមករឿងរ៉ាវមិនគួរឲ្យជឿមួយចំនួនបានកើតមានឡើងហើយវាក៏ខ្លាចជាការសម្រេចចិត្តដ៏អស្ចារ្យមួយដែលបាននាំយក Ronaldo មកកាន់ក្រុមរបស់ពួកគេហ្វេនរៀលម៉ាឌ្រីតចាប់ផ្ដើមប្រួយចិនក្រោយស៊ីដានបានបង្ហើបប៉ុន្មានម៉ាត់ជីវិតអនាគតរបស់គាត់ក្រោយលើកពានលីកហើយលោកស៊ីណេឌីនស៊ីដានបានធ្វើឲ្យមានការសង្ស័យជីវិតអនាគតរបស់គាត់នៅឯក្លឹបរៀលម៉ាឌ្រីតបន្ទាប់ពីសារភាពថាគាត់មិនទាន់ដឹងច្បាស់ទេថាតើនឹងនៅតែអង្គុយក្នុងតំណែងដ៏ក្តៅគគុករបស់ក្រុមនៅរដូវកាលក្រោយទៀតឬក៏យ៉ាងណានោះទេគូបញ្ជាក់ថាស៊ីដែននៅសល់រយៈពេល2ឆ្នាំទៀតលើកិច្ចសន្យាបច្ចុប្បន្នរបស់គាត់នៅឯក្លឹបរៀលម៉ាឌ្រីតប៉ុន្តែគាត់មិនបានធានាថានឹងត្រូវទទួលបន្ទុកដឹកនាំក្រុមនេះនៅរដូវកាលក្រោយទៀតនោះទេយ៉ាងណាមិញនៅក្នុងសន្និសីទសារព័ត៌មានមួយបន្ទាប់ពីដឹកនាំក្រុមឲ្យឈ្នះរង្វាន់លីករដូវកាលនេះលោកស៊ីដែនបានពន្យល់ថាគ្មាននរណាម្នាក់ដឹងថានឹងមានអ្វីកើតឡើងនោះទេលោកបន្តទៀតថាខ្ញុំនៅតែមានកិច្ចសន្យាខ្ញុំចូលចិត្តទីនេះប៉ុន្តែអ្នកមិនដឹងថានឹងមានអ្វីកើតឡើងនៅក្នុងបាល់ទាត់នោះទេវាផ្លាស់ប្ដូរពីមួយថ្ងៃទៅមួយថ្ងៃសម្រាប់ប្រភេទកីឡានេះខ្ញុំមិនដឹងថានឹងមានអ្វីកើតឡើងនោះទេនៅពេលអនាគតជាក់ស្ដែងក្រុមរបស់លោកស៊ីដែននៅតែមានការប្រកួតនៅក្នុងក្របខ័ណ្ឌឡាលីកាមួយលើកផ្សេងទៀតដើម្បីបិទបញ្ចប់លីកទល់នឹងក្រុមលីហ្គែនហើយគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះបានលើកឡើងថាក្រុមរបស់គាត់ត្រូវតែឈ្នះការប្រកួតនេះឲ្យបានដើម្បីបន្តលើកទឹកចិត្តក្រុមក្រោយពីឈ្នះពានរង្វាន់ជើងឯកលីកក៏ដូចជាត្រូវត្រៀមខ្លួនដើម្បីលេងនៅក្នុងពានរង្វាន់ Champions League ជាមួយនឹងក្រុម Manchester City សម្រាប់ជើងទី2ផងដែរ